បាទគ្រប់ជ្រាបសួរពុកម៉ែបងប្អូនបាទបាទកាងឯហេធូតាព្រឹកព្រលឹមស្រាងឡើងពួកនោះចេញទៅទៀតតាមវាលតាមព្រៃបងណាបាទហើយសូមអធិស្ឋានពុកម៉ែបងប្អូនថាគិតតេកតោមកលក់គោជាបន្តបន្ទាប់បងណាបាទនេះញញលើកថាខ្ញុំសុំឲ្យណាត់គិតមួយថ្ងៃចន្លោះមួយថ្ងៃដោយសារថាអ្នកណាណាត់មុនខ្ញុំទៅមើលមុនអ្នកណាណាត់ក្រោយខ្ញុំទៅមើលក្រោយបងណាមកកុំឲ្យប្រកែប្រកាន់នេះមកទៅថាហៅទៅថាប្រកាសថារត់ទិញគោទិញគោដល់ហៅទៅមិនទៅអីបងណាអត់មានទេបងណាដោយសារតែខ្ញុំណាត់អូតាមួយថ្ងៃនេះខ្ញុំណាត់3 ប្លង់ចេះបាទបាទបងប្អូនទុកគោខ្ញុំមើលខ្ញុំទៅមើលទៅមួយថ្ងៃវិញទៅជប់ក៏បានដែរក៏ប៉ុន្តែខ្លាចតែបងប្អូនប៉ិនតិនប្លែងគោទៅយើងដឹងស្រាប់ឯងបងណាបាទមើលតែ2ប្លង់3ប្លង់វាថ្ងៃបាទម៉ោង10មិន10បាត់ទៅពេលហ្នឹងបងប្អូនទុកគោយូរគោវាហេវស្មៅវាឃ្លានស្មៅទៅវាពិបាកអញ្ចឹងថាបើថាបងប្អូនទេខ្ញុំណាត់ខ្ញុំពីទេពីល្ងាចមកខ្ញុំអាចថាបើស្អែកនេះជិះប្លង់3ប្លង់ឥឡូវណាត់ទៅខាន់ស្អែកហ្នឹងបងប្អូនចាំបានហ្នឹងអូខេខ្ញុំទៅមើលឲ្យទៀតបងណាបាទនេះបើថាបងប្អូនចាំអត់បានទេហ្នឹងក៏មិនដឹងធ្វើម៉េចដែរបងណាបាទនេះបើថាបងប្អូនអ្នកខ្លះគាត់មួយចំនួនគាត់ចូលចិត្តលក់ឲ្យហេធូលសាហេធូលទៅទិញគឺដឹងតែ100ត្រូវវា70-80%ទី1ហើយទី2ថាតម្លៃទទួលយកបានទាំងសងខាងអញ្ចឹងអញ្ចឹងគាត់ចូលចិត្តលក់ឲ្យអញ្ចឹងទៅក៏គាត់ចាំអ្នកខ្លះគាត់ចាំទៅអ្នកខ្លះគាត់ថាបើតឹងខ្លាំងពេកដូចបងប្អូនក៏ខ្លះបើតឹងខ្លាំងពេកគាត់លក់បានតម្លៃយ៉ាងទាបបំផុតទៅក៏លក់ទៅបាត់ទៅអញ្ចឹងក៏មិនទៀងដែរបងណាបាទមិនប្រកាសថាគាត់ចាំយើងបានទាំងអស់ទេបងណាបើដូចថាខ្លះយើងចាំ3ថ្ងៃនោះដូចថាប្លង់ជួនកាលមួយថ្ងៃបងប្អូនហេធូលមើល5ប្លង់ក៏មានដែរបាទប៉ុន្តែបើថាដូចខ្ញុំណាត់ថ្ងៃថាឥឡូវបងប្អូនចងគោគៀនទៀះទៅឲ្យស៊ីស្មៅទៅគៀនទៅកុំឲ្យតណាខ្ញុំទៅដល់តាមវាលកណាវាបានដឹកទៅឲ្យបងប្អូនចងកុំឲ្យតែប្លេងអាហ្នឹងខ្ញុំទៅមើលតែណឲ្យមកណាមកទៅមើលតែណឲ្យបាទនេះគឺថាយើងចេញទៅមើលគោនៅខាងឯភ្នំ150បងណាបាទឲ្យថាបងប្អូនចងគោទុកអត់អីទេចងស៊ីគៀនទៀះទៅហ្នឹងមកប្រហែលក៏ហេតុទៅមើលឲ្យដែរឲ្យថាកុំឲ្យថាពីព្រឹកព្រោះព្រឹកយើងណាត់ច្រើនប្លង់ទៅមើលអត់តែនទេបងប្អូនណាមកទៅមើលតែមួយប្លង់ពីរប្លង់វាថ្ងៃល្ងាចបាត់ហើយទៅគោវាក្តៅវាហេវបាត់ហើយអញ្ចឹងបងប្អូនថាត្រូវការលក់គោអីបើថាត្រូវការលក់បន្តទៅទៅកាក់អីបាទចងទុកគៀនហ្នឹងទៅចងឲ្យស៊ីគៀនហ្នឹងទៅខ្ញុំទៅទៅបីឲ្យគោមនុស្សក្រក៏បានឲ្យថាស៊ីគៀនគឺស៊ីទៅខ្ញុំទៅមើលតាមវាលក៏បានឲ្យថាគោចងចំណងជាប់ថាប្រលេងហើយវាដើរត្រូវឆ្ងាយអញ្ចឹងបងប្អូនណាបាទហើយថាជាស្រ័យផងរឿងរកាទៅមើលគោយឺតយ៉ាវហើយបងប្អូនណាបាទដូចថាហេធូតណាត់ទៅគឺទៅហើយបាទបងប្អូនមកឃើញសាច់ឃើញតែប្រលឹមឡើងចាញ់ឲ្យមានពេលទំនេរជាប្រចាំថ្ងៃបងប្អូនបងប្អូនមកឃើញវីដេអូអញ្ចឹងបាទគឺចាញ់ទិញរាល់ថ្ងៃបងប្អូនដែរខាត់មួយថ្ងៃនេះបាទលើកលែងទៅអត់ប្លង់ប៉ុន្តែកម្រអត់ប្លង់មិនប្លង់គឺថាចាញ់រាល់ថ្ងៃតិចច្រើនបានតិចត្រឹមច្រើនថ្ងៃ1 2 1 2 3 4ទៅសំខាន់ថាតិចមិនច្រើនទៅបងប្អូនមកក្រឡហ្នឹងតែច្រើនច្រើនណាដែលបងប្អូនឃើញវាក់មុនប្រហែលថ្ងៃ2ថ្ងៃមុនអញ្ចឹងបាទមកក្រឡច្រើនបានម្ដង20ក្បាល30ក្បាលទៅហ្នឹងបានច្រើនហើយបាទនេះមកមើលគូបងប្រុសនេះបាទនេះតញ្ញាបាឡើងគាត់មួយបាទពីបងប្រដេពុនគាត់ថានិយាយដូចកំ plaign ដូចក្រុមកំ plaign ហ្នឹងប្រដេពុនគាត់ថាសុបាយប្រយ៉ាងដែរបងណាគឺកំ plaign ស្ងួតបងប្រុសនេះចាំមើលម្នាក់ខ្ញុំចាំមើលម្ចាស់គូណាគាត់ថានិយាយមកដូចអាគ្រឿនដែរដូចតារាកំ plaign ច្រឡំហៅគ្រឿនគ្រាយុបងបាទនេះតារាកំ plaign នេះគ្រឿននេះស្ដៀងនេះនិយាយគឺនិយាយកំ plaign ស្ងួតប៉ុន្តែយើងមើលអត់ដឹងប៉ុន្តែនិយាយប្រពន្ធគាត់ខ្សែលុយប្តីនិយាយមកគាត់ខ្សែលុយគាត់និយាយនឹងកំ plaign ណានេះកំ plaign នេះគាត់នេះបាទខ្ញុំគាត់សៀងចេះនៅខាងឯអូដុនប៉ៅនេះបាទសៀងនេះបាទនៅកັບចិននេះបាទនេះកន្លែងគេចាំតុងតាំងណាទៅណាត់កឹតទៅប៉ុន្តែទៅជួបណាត់កឹតទៅឲ្យកាយហូបក្តីនឹងតុងកឹត30គីឡូក្នុងនេះណាក្នុងដីនេះកឹតចាំក្នុងហ្នឹងបាទថាទៅណាត់កឹតទៅកាយហូបក្តីមានទៅប្រជាកឹតទេតាចេះបាទដាក់ស្រាឲ្យទៅជួបកឹតបានបាទនេះមើលអាបាគេមួយត្រូវថ្លៃកឹតមួយបាទកក់លុយកឹតមួយនេះបាទតែមើលគេមកប្លង់នេះបាទមើលតែមកប្លង់ត្រូវអាហ្នឹងមួយនេះបាទត្រូវមួយក៏មកផ្ទះវិញទៅណាបាទមកផ្ទះវិញទៅមើលពីរប្លង់ពីព្រឹកនោះមើលអាហ្នឹងមកប្លង់ប៉ុន្តែអត់ត្រូវថ្លៃអត់ត្រូវថ្លៃដោយសារតែគូវាស្ទើរសាច់ពេកគូតែលក្ខជាវិញហើយស្គមវាអត់ធំមានអ្នកដាក់កាន់នេះមកនេះត្រូវថ្លៃកាត់កក់លុយនេះគេលើកលុយខ្មែរបាទពួកនេះលុយខ្មែរមកណាបាទនេះម្ចាស់កាត់នេះបាទ
ចរចាទៅថ្លៃសាច់រោនឹងប្តីទៅពេលលុយប្រពន្ធអ្នកកាន់ម្យ៉ាងមកក៏ដែរនេះថាប្តីអ្នករោប្រពន្ធអ្នកຕົកកំដីសាច់សុបាយមែនដល់បងប្រុសណាទៅទៅកាត់ផ្លូវនោះជួបក៏ដែរបាទនេះហើយគេថាចេញគូទៅ8ក្បាលគូសាច់ហ៎បាទចេញមួយមួយបាន3ក្បាលដែរដឹកចេញ3ជួលវិញបាន11ទីបាទជួលវិញបាន11ទីមកណាបានអញ្ចឹងបងប្អូនថាត្រូវការលក់គូឲ្យហេធូប្រាប់បាទជាស័យផងណាត់ទៅថាសន្យាមួយថ្ងៃពីរថ្ងៃអីបងប្អូនចាំបានថាដឹងថាទៅមើលអោយបាទភិកច្រើនហើយ90%ត្រូវខុសតិចបាទលើកលែងតែគូនោះវាដល់ថាឲ្យតម្លៃតែបងប្អូនលក់កប់តម្លៃពេកឬថាបងប្អូនមិនដឹងហាងឆេងមកថាខ្ញុំឲ្យតម្លៃគឺថាស្ងាតទួលយកបានទាំងសងខាងហ្នឹងអត់ថាបងប្អូនស្ដាប់យោបល់ពីខ្ញុំប្រាប់ទៅថាឯងគូប៉ុណ្ណេះគូលក់បានប៉ុណ្ណាប៉ុណ្ណេះភាសាទៅវិញទៅមកទៅអាចថាយើងយល់គ្នាបាទនេះបងប្អូននេះបាទចេញទៅ3ជុលវិញ1បាទជុលវិញ1នេះបងនេះបាទនេះបាទអញ្ចឹងបងប្អូនបានឃើញខ្ញុំភ្លេចជួយឡាយជួយសៀវវីដេអូហេធូទៅដើម្បីបាទថាបងប្អូនត្រូវការលក់គូអីប្រទាំងលុយប្រទាំងកាក់អីហ្នឹងត្រូវហើយបាទប្រហែលក្បាលក៏ហេធូទិញដែរទិញបកលុយសតចាលេសតតែម្ដងបងប្អូនណាបាទនេះហេធូនឹងខោគូសម័យទំនើបសម័យអនឡាញបងណាមករស់ទីតាមអនឡាញតាម digital នេះតាម social media នេះបងណាបាទនេះបាទឥឡូវគឺថាយើងរស់ទីឥឡូវវាមានប្រព័ន្ធអនឡាញយើងវាតលាយបាទតលុំតលាយបងណាមកស្កលគ្នាទៅវិញទៅមកទាំងអ្នកខេតឆ្ងាយឆ្ងាយផ្សេងៗគ្នាក៏ស្កលគ្នាទៅវិញទៅមកបានដែរបងណាបាទរាប់អានគ្នាទៅវិញទៅមកអ្នករស់ស៊ីដូចគ្នាក្តីអ្នកចិញ្ចឹមក្តីកសិករក្តីបងណាបាទរាប់អានទៅវិញទៅមកបានបងប្អូនណាបាទគឺថាបងប្អូនសួរទុកពីតម្លៃហាងឆេងគូជាប្រចាំថ្ងៃចង់ដឹងតម្លៃហាងឆេងប៉ុណ្ណាប៉ុណ្ណាគូបងប្អូនតម្លៃមិនអាចទៅមកសួរហេតុធូបានបាទរីករាយទទួលឆ្លើយអត់មានបញ្ហាមានប្រកែកកាន់វិញទេបងណាបាទនេះអញ្ចឹងបងប្អូនបាទវីដេអូហេតុធូមានតែប៉ុណ្្នឹងឯងប្រហែលបងណាបាទនេះអញ្ចឹងមកថាបងប្អូនស្រឡាញ់ពេញចិត្តទៅមកបាទមិនថាបងប្អូនត្រូវការលក់គូត្រូវការទិញគូទេហេតុធូមានគ្រប់ទទួលសេវាកម្មគ្រប់ប្រភេទបាទអរគុណច្រើនបាទ